ស្វាគមន៍បងប្អូនសិស្សានុសិស្សគ្រប់ថ្នាក់ជួបលោកគ្រូសាស្ត្រថ្មីជាថាជាមួយនឹងមេរៀនដេវីបាទយើងចូលដល់ផ្នែកអនុវត្តដេវីបាទចូលដល់ចំណុចកនិយាយអំពីអភិរិភាពអ្នកគុំបាទឥឡូវយើងចូលដល់ឧទាហរណ៍ទី15ហើយនិយាយអំពីអនុគមអេស្ពូបាទអញ្ចឹងសូមមើលនឹងរួមដោះស្រាយទាំងអស់គ្នាបាទគេឲ្យយើងសិក្សាអភិរិភាពអ្នកគុំអាចស្មើជាមួយនឹង x + 1តតាអឺសគុណដល់ 2x + 1បាទអញ្ចឹងគឺគេចង់ឲ្យយើងឆ្លើយថាអាចចិត្តគុំកើតពីណាតណាហើយអាចចិត្តគុំចុះគ្រប់ x ពីណាតណាមានន័យថាយើងដេវេអវតាររបស់ដេវេស្មើ0គូត្រូវបុកដកទើបយើងអាចសរឋានពីអង្គុំកើតគុំចុះគ្រប់ x ពីណាតណាបាទអញ្ចឹងជាដំបូងគឺយើងត្រូវបញ្ជាក់ដែរកំណត់គេសិនដែរបាទបាទបងប្អូនអាចរកដែរកំណត់ក្នុងក្រដាសព្រៀងហើយយើងមកដាក់លើនេះបានឬក៏ដោះសាច់នឹងក៏បានដែរបាទដែលឡាយលំហាត់បើយើងនេះបាទវាមិនអត់បានចូលលក្ខណ្ឌមួយក្នុងចំណោមលក្ខណ្ឌទាំង5នោះទេលក្ខណ្ឌទៅលើឬលក្ខណ្ឌទៅលើពីបាយលក្ខណ្ឌទៅលើឡូការីតតង់សងនិងកូតង់សងបាទលោកគ្រូធ្វើបានបញ្ជាក់ហើយថាប្រសិនបាទមានពីបាយចឹងពីបាយវាត្រូវខុសពី0ប្រសិនបាទមានឬបាទឬគូនឹងក្នុងឬត្រូវធំជាស្មើ0ប្រសិនបាទមានឡូការីតអញ្ចឹងនៅក្នុងឡូការីតត្រូវធំជាង0ដែរប្រសិនជាមានតង់សងក្នុងតង់សងត្រូវខុសពី 2k + 1 ផែទៅ 2 បើមានកូតង់សងអញ្ចឹងក្នុងកូតង់សងត្រូវខុសពី 2k ផែបាទលំហាត់នេះអត់មានចូលចំណង1ក្នុងចំណងទាំងឡាយទេអញ្ចឹង d របស់វាគឺស្មើនឹង r នៃថាវាអាចកំណត់បានចំពោះគ្រប់បីបាយអត់ទេបាទអញ្ចឹងយើងដាក់ក្រោយមក d ស្មើនឹង r បាទបាទឥឡូវយើងចាប់ដើម d វិញបាទចានេះគឺ dv ផលផលគុណអញ្ចឹងអ៊ុយពីម v បូក v ពីម អ៊ុយបាទចឹងចាប់ដើមមក i ព្រីម x បាទខាងមុខព្រីមគឺ x + 1ព្រីមគុណនឹងខាងក្រៅបាទបូកខាងក្រៅព្រីមម្ដងគឺ r ស្គុណដក 2x + 1ព្រីមគុណនឹងខាងមុខវិញបាទអញ្ចឹងស្មើបន្តបាទព្រីមនេះឃើញ1បាទអញ្ចឹងបើដាក់ក្បាលមិនដាក់ក្បាលនេះ1កតាអានេះអត់មានព្រីមទេដាក់វិញដែរបាទដែរវានេះបាទអញ្ចឹងយើងនិយាយដល់ 2x ហ្នឹងគឺអ៊ុយព្រីមរបស់វាហ្នឹងគឺដល់2អឺសេគុណដល់ 2x បាទអញ្ចឹងដល់មកដល់2អឺសេគុណដល់ 2x បាទកតានឹង x + 1វិញបាទអញ្ចឹងយើងគុណបរិយាមកបាទអានេះតដែលគឺអឺសេគុណដល់ 2x + 1បាទចានេះបូកគុណដល់បានដល់អញ្ចឹង2គុណ x 2x បាទ 2x អឺគុណដល់ 2x បាទអញ្ចឹង 2x អឺសេគុណដល់ 2x បាទនេះគុណចូលដល់2បាទដល់2គុណរួចដល់2ដល់2អឺសេគុណដល់ 2x បាទអញ្ចឹងដល់2អឺសេគុណដល់ 2x បាទអញ្ចឹងអស់ហើយបាទយើងសិននេះខាងមុខស្មើហ្នឹងដល់ 2x អឺសេគុណដល់ 2x យើងសិអាលឿនជាងគេមកតមកនេះបាទអឺសេគុណដល់ 2x ជាមួយនឹងដល់2អឺក៏ដល់2យើងទូទាត់មេគុណ1និងដល់2បានដល់1អញ្ចឹងដល់1យើងសិទៅដល់ធម្មតាហើយអឺសេគុណដល់ 2x បាទបូក1ដាក់ដល់ដែរបាទចឹងយើងមើលលំហាត់នេះប្រសិនបើកុំមាន1គឺយើងអាចឲ្យវាស្មើ0បានហើយ
បាទកុំមានមួយយើងទីអើទៅដល់ពីអីទៅជិះដល់ពីអី11យើងអាចរស់ឬបានយ៉ាងនេះក៏ប៉ុន្តែចែកដងជួបមួយទៀតដែរបាទការពីផ្នែកមុនឬពូធ្លាប់បានបង្រៀនយើងអានេះស្មើសូន្យបាទនេះស្មើសូន្យហើយនេះក៏ស្មើសូន្យដែរបាទនេះស្មើសូន្យអានេះក៏ស្មើសូន្យដែរបាទអញ្ចឹងអានេះស្មើសូន្យសញ្ញាចុងក្រោយរបស់វាគឺជាសញ្ញាដកបាទអានេះស្មើសូន្យបាទពេលយើងជួសូន្យមកវាស្មើដកមួយមួយសញ្ញាចុងក្រោយរបស់វាទៅជាសញ្ញាបូកវិញបាទខុសគ្នាអំពីលំហាត់មុនលំហាត់មុនអានេះស្មើសូន្យសញ្ញាចុងក្រោយរបស់វាសញ្ញាបូកអានោះក៏សញ្ញាបូកដែរអញ្ចឹងត្រូវគឺយើងអាចបូកពីលើចុះមកក្រោមបានបាទយើងសិក្សាសញ្ញានេះផ្សេងសញ្ញានេះផ្សេងកន្លោងផ្សេងមកហើយយើងបូកកន្លោងកន្លោងនោះតែម្ដងចាញ់ប៉ុន្តែនៅឡាយលំហាត់នេះបាទអានេះក៏ស្មើសូន្យដែរប៉ុន្តែសញ្ញាចុងក្រោយរបស់វាគឺសញ្ញាបាទដកអានេះស្មើសូន្យដែរតែសញ្ញាចុងក្រោយរបស់វាគឺសញ្ញាបូកបាទអញ្ចឹងយើងមិនអាចបូកកន្លោងកន្លោងនោះដោយវិធីសាស្ត្រមុនបានទេដោយឧទាហរណ៍ទី14បានទេប៉ុន្តែតើឧទាហរណ៍ទី14លោកគ្រូបានបញ្ជាក់ថាយើងអាចប្រើបាទវិធីមួយទៀតគឺគូសតារាងអភេទភាពរបស់អេសព្រីមមានន័យថាសិក្សាសញ្ញារបស់អេសហ្សីកុលហើយយើងគូសបានតារាងអភេទភាពរបស់អេសព្រីមនៅពេលយើងដើរទៅមួយទៀតមួយនេះដាច់ហើយបាទចាអញ្ចឹងយើងចូលដល់វិធីសាស្ត្រនោះហើយឬគាត់បានសន្យាថានឹងបរិវិធីសាស្ត្រនោះការពីឧទាហរណ៍ទី14លោកគ្រូនឹងបកបាទសម្ញាថានឹងបរិមវិធីសាស្ត្រប្រើតារាងអធិលភាពរបស់អាយព្រីមមានន័យថាប្រើសញ្ញារបស់ DV ទី2បន្តទៀតបាទតោះអញ្ចឹងយើង DV ទី2បន្តទៀតបាទ DV ទី2បាទអញ្ចឹង DV ទី2យើងយក DV ទី1មក DV បន្តទៀតបាទអញ្ចឹងដល់2អេសព្រីមអឺសេគុន12អេសបាទចឹងដល់2យើងអត់ DV ទេ DV x គាត់នេះបាទវាផលគុណបាទអេសព្រីមគាត់នេះហើយ DV នេះម្ដងបាទចឹងដល់2អេសនេះអត់ DV ទេបាទ DV ដល់2អេសព្រីមម្ដងបាទណាចឹង DV អឺគុណដល់2អេសនេះព្រីមអានេះ DV ធម្មតាបាទ DV បានដក2ជុំដកវាទៅជាបូក2បូក2អឺសេគុនដក2អេសបាទ DV 1 0ហើយបាទតោះ DV ឃើញ1ចឹងដាក់មកដក2អឺសេគុនដក2អេសបាទ DV នេះបានដក2ទៀតជួបជាមួយនឹងដក2បាទចឹងវាបានបូក4បាទបូក4អេសអឺសេគុនដក2អេសបាទណាបូក4អេសអឺគុនដក2អេសបាទនេះអានេះអត់មានព្រីមទេបាទអញ្ចឹងយើងដាក់មកធម្មតាបូក2អឺសេគុនដក2អេសបាទអញ្ចឹងស្មើបន្តទៀតបាទអញ្ចឹងយើងមើលយើងអាចទាញអឺគុណដក2ជាកត្តាបានបាទទាញតាមដាក់ក្រោយនឹងសល់ 4x បាទ 4x អានេះដក2បូក2អស់ហើយបាទអញ្ចឹង0ចឹងសល់ 4x មិនបាច់ប្រើចោតទេ 4x អឺសេគុណដក 2x បាទអញ្ចឹង
យើងបានឃើញដេវីតទី2ហើយនៅពេលនេះដេវីតទី2របស់យើងនេះអាចឲ្យស្មើសូន្យបានបាទណាយើងនិយាយរឿងវាបានហើយបាទអញ្ចឹងយើងឲ្យ 4x ស្មើសូន្យ 4x ស្មើសូន្យចឹងគឺ x ស្មើនឹង0ដដែលបាទចំណែក e កំដោះ 2x បាទមិនបាច់ឲ្យវាស្មើសូន្យទេព្រោះវាមិនអាចស្មើសូន្យបានទេពីព្រោះ e កំដោះ 2 គឺវិជ្ជមានជាតិកាបាទអញ្ចឹងយើងគូតារាងអធិរភាពរបស់ f ពី x បាទណាជាងយើងបានវិធីសាស្ត្រថ្មីមួយទៀតហើយបាទx សកលនៃ x បាទ f prime នៃ x បាទចឹង x សកលឬរបស់វាគឺ0បាទចឹង0បាទដល់អណនបូកអណនបាទសញ្ញាចុងក្រោយបាទគឺសញ្ញាបូកចឹងដាក់បូកមកឆ្លងកាត់ឬបាទដូរសញ្ញាពីព្រោះមិនមែនជារឹកដូចទេចឹងសញ្ញាដកបាទបញ្ជាក់ថាវាជាអង្គមចុះបញ្ជាក់ថា f prime នឹងជាអង្គមឯសកុងបញ្ជាក់ពីអធិរភាពរបស់ f prime បាទចឹងឯសកុងសញ្ញាដក f prime ជាអង្គមចុះបាទនេះឯសកុងចាំបូកចឹង f prime ជាអង្គមកើបាទណាដាក់ច្បាស់នេះអញ្ចឹងនិយាយថាអធិរភាពរបស់ f' នេះចុះតែកើតអញ្ចឹងយើងចាប់បាច់ត្រូវថាកន្លែងចុះរបស់វានឹងដល់តម្លៃប្រមាណចាប់បាច់ណាអញ្ចឹងយើងដាក់មក f' នៃ0បាទយក0ជំនួសចូល f' ដើម្បីចាប់ដឹងកន្លែងនេះបាទនៃ f' របស់យើងបាទជំនួស0មកគឺដល់2គុណនឹង0បាទ12គុណ0បាទយើងធ្វើតាមធម្មតាអក្រកម្មចា12គុណ0បាទអឺសេគុណ0ដកអឺសេគុណ0បូក1បាទអានេះ0ហើយអានេះឃើញដក1ដក1បូក1បាទអញ្ចឹងដក1បូក1ពួកអឺគុណ0ស្មើ1អញ្ចឹងដក1បូក1ស្មើនឹង0បាទអញ្ចឹងកន្លែងនេះគឺ0បាទអញ្ចឹងគេឃើញថាអនុគមរបស់យើងនេះចុះហើយកើនពេញមកដែនមកវាតម្ដងអនុគមរបស់អះព្រីមនេះអីចុះហើយកើនពេញមកដែនមកវាមកអញ្ចឹងកន្លែងអបបរមនោះคล้ายជាចំណុចបាទคล้ายជាតម្លៃបាទទៀបបំផុតបាទអញ្ចឹងយើងគាត់ប្រាប់ថាតាមតារាងអធិរភាពរបស់អភិបិចចឹងគេបានf ពី x ធំជាងឬស្មើសូន្យគ្រប់ x របស់ r តែម្ដងហើយវាស្មើសូន្យត្រង់ x ស្មើសូន្យបាទហើយបើធ្វើទៅស្មើសូន្យមកអានេះទីនេះគេចឹងផុតកណ្ដោគឺវាខ្ពស់ជាងសូន្យបាទចឹងវាសូន្យឡើងទៅលើបាទចឹងទីបំផុតគឺសូន្យបាទចេញប្រាប់គេមកតាមតារាងអធិរភាពនៃ f prime នៃ x បាទអញ្ចឹងគេបានបាទ f prime នៃ x ធំជាងឬស្មើសូន្យបាទគ្រប់ x របស់ r តែម្ដងពួក d វាស្មើ r ណាគ្រប់ x របស់ r អញ្ចឹងមានន័យថា
អាចជាគុំកានព្រះប៉ុន្តែវាស្មើសូន្យនៅណាបាទអញ្ចឹងយើងអាចបញ្ជាក់ថាវាស្មើសូន្យនឹងអាចព្រីមនៃសូន្យស្មើនឹងសូន្យបាទបងប្អូនអាចគូសតារាងរបស់អាចព្រីមអិចទៀតក៏បានឬសរខានថាអាចជាគុំកានក៏បានបាទអញ្ចឹងឥឡូវយើងគូសតារាងទៅបាទអេអាចព្រីមនៃអេបាទចឹង0បាន0បាទនេះ0បាន0បាទអាតូចជា0យើងឃើញថាវានៅលើ0ចឹងគឺនៅលើ0គឺសញ្ញាបូកបាទថាវា0គឺវាលើ0ដែរចឹងគឺសញ្ញាបូកចឹងមានថាអាចចិត្តគុំកើតគ្រប់ x របស់ r តែម្ដងបាទចឹងសរថាមកគេបាទអាជាអនុគមកើនគ្រប់ x របស់ r ឬក៏គ្រប់ x របស់ d ពុទ្ធ d ស្មើ r បាទនេះគឺជាអធិភាពនៃអនុគមរបស់យើងបាទអញ្ចឹងនេះជាវិធីសាស្ត្រខ្លាំងមួយទៀតហើយនៅពេលដែលបងប្អូន derivative បាទ derivative ទី1មករកឬមិនចេញបងប្អូនអាចធ្វើ derivative ទី2ហើយគូសតារាអធិភាព derivative ទី1បាទអញ្ចឹងកុំបារម្ភអីពេលប្រណាជាតិគឺមានគេមានសំណួរប្រហែលឲ្យយើងបាទនៅក្នុងប្រឡងអានឹងពីដូចជាថាអនុគមជំនួយអញ្ចឹងប្រណាជាតិជំនួយទៅកន្លែង x កុំនឹង x ហ្នឹងគេចាំងតាំងជាអនុគមមួយផ្សេងទៀតណាអញ្ចឹងវាតកតងជាមួយនឹងអនុគមមួយផ្សេងទៀតឧទាហរណ៍ថាគេអាចតាំង z x បាទ zx ដែលស្មើជាមួយនឹង x ទៀតហើយគេឲ្យយើងសិក្សាអធិភាពរបស់ z នឹង x ណាគូតារាងអធិភាពរបស់ z នឹង x មកអញ្ចឹងយើងបានសញ្ញារបស់ zx ដូចបានសញ្ញារបស់ x' នឹង x អញ្ចឹងដែរបាទគឺគេមានសំណួរប្រហែលប្រាប់យើងអញ្ចឹងសូមបងប្អូនកុំបារម្ភប៉ុន្តែយើងរៀននៅពេលនេះគឺយើងរៀនលក្ខណៈទូទៅអញ្ចឹងនៅពេលដែល derivative រកឬអត់ឃើញទេយើងអាច derivative បន្តទៀតបើ derivative បន្តទៀតណា derivative ទី2រកឬឃើញអញ្ចឹងយើងអាចគូសតារាងអធិរភាពដើម្បីបញ្ជាក់ពីតម្លៃរបស់ f(x) របស់វាធំជាង0ឬតូចជាង0ពីណាតណាបាទពេលខ្លះបាទតារាងអធិរភាពរបស់ f(x) កន្លែងនេះវាអាចមានតម្លៃធំជាង0អញ្ចឹងជាការងាយទេឧទាហរណ៍ថារកទៅឃើញតម្លៃ2ឬក៏3អញ្ចឹងយើងសន្និដ្ឋានថាវាធំជាង0ដាច់តែម្ដងប៉ុន្តែពេលខ្លះកន្លែងនេះគឺវាមានតម្លៃតូចជាង0បាទអញ្ចឹងដូចលំហាត់យើងនេះវាអាចមានបាច់ទុកសូត្រអញ្ចឹងបងប្អូនចាំបាច់ត្រូវគណនាលីមីតអមសងខាងវាដើម្បីចង់ដឹងថាតើពីទុកសូត្រទៅដល់ខាងលើនឹងវាឆ្លងកាត់សូត្រទេបើវាឆ្លងកាត់សូត្រអញ្ចឹងត្រូវជៀមរកអាកន្លែងសូត្រនោះបាទបើរកតម្លៃពិតប្រាកដមិនបានទេបងប្អូនអាចតាមជាអាល់ហ្វាបេតាបាទលោកគ្រូនឹងឧទាហរណ៍លំហាត់ប្រភេទនេះនៅផ្នែកក្រោយជូនបងប្អូនបន្តទៀតបាទនៅពេលនេះខ្ញុំតាបងប្អូនទាំងនេះនឹងបានយល់ច្បាស់អំពីលំហាត់ប្រភេទនេះគ្រប់ៗគ្នាបាទបាទបន្តពីបងប្អូនបានយល់ពីឧទាហរណ៍នេះមកឬគ្រូមានកិច្ចការផ្ទះមួយចំនួនឯបងប្អូនខាងដោះស្រាយសង្ឃឹមថាបងប្អូនទាំងនេះនឹងដោះស្រាយបានត្រឹមត្រូវគ្រប់គ្នាតើសង្ឃឹមព្រៃបងប្អូនដែលមិនទាន់បាន Subscribe ឬគ្រូ
សូមជួយ Subscribe វិទ្យុផងដើម្បីជាគ្រឿងចាត់ដល់គណៈកម្មការទទួលថ្មីថ្មីជូនបងប្អូនបន្តទៀតជួបលោកគ្រូនៅវគ្គបន្តទៀត